សម្រាប់ខោកីឡាឥឡូវយើងមានពីរប្រភេទគឺយើងមានម៉ូតពីរជាន់នេះម៉ូតពីរជាន់ម៉ូតមួយជាន់នេះសម្រាប់បងបងអ្នកលេងកីឡាត្រូវអេមស្រួលសាច់កណាត់ទន់ត្រជាក់ស្រួលស្លៀកសម្រាប់ម៉ូតពីរជាន់អាចមើលបាននេះយើងសាច់ខាងសាច់ខាងក្នុងនេះប្រភេទសាច់ទន់ត្រជាក់យឺតដូចខោលីអូយើងអញ្ចឹងហ៎ស្រួលសម្រាប់ថ្នាក់ដេស្អាតបងដេស្អាតមែនតើនេះម៉ូតខាងពីខាងក្នុងគឺសាច់ទន់ត្រជាក់ស្រួលស្លៀកលេងកីឡាមែនតើស្លៀកតានេះមួយមិនបាច់ស្លៀកអូទេស្រួលស្លៀកហើយសម្រាប់ម៉ូតខាងក្រៅវិញជាប្រភេទសាច់ខាងក្រៅជាប្រភេទសាច់កតុងសាច់ទន់ត្រជាក់ស្រាលស្រួលស្លៀកអាចមើលបានយើងមានជាមួយនឹងឡាយជើងខោខាងឆ្វេងមួយឆ្នូតជាមួយជើងខោខាងស្ដាំមួយឆ្នូតជាមួយនឹង logo ប៉ាក់ពណ៌ខ្មៅបន្តិចគឺសាច់ស្អាតសម្រាប់ខកីឡាពូម៉ាម៉ូតពីរជាន់នេះសម្រាប់មួយទៀតអត់ភ្លេចទេសម្រាប់ចង្កេះគឺយើងមានខ្សែសម្រាប់ចងចង់រឹកចង់ធូរចង់តឹងអីស្រួលសម្រាប់ការស៊ីកលេងកីឡានេះរត់លេងកីឡាអេមធាក់កង់អេមសម្រាប់ម៉ូតកីឡាពូម៉ាម៉ូតពីរជាន់នេះហើយយើងមានកប៉ាល់ពីរកប៉ាល់នេះមួយខ្សិតតែមានរូតដូចគ្នានេះមើលបានពីខាងស្ដាំក៏មានរូតពីខាងឆ្វេងក៏មានរូតជ្រៅស្រួលដាក់ទូរស័ព្ទដៃកាបូបលុយនេះសម្រាប់ម៉ូតពីរជាន់សម្រាប់ម៉ូតពីរជាន់ខាងប្អូនមានរហូតដល់4ពណ៌នេះពណ៌ទី1ពណ៌សសម្រាប់ពណ៌ទី2ពណ៌ខ្មៅសម្រាប់ពណ៌ទី3ពណ៌ទឹកប៊ិចសម្រាប់ពណ៌ទី4ពណ៌ប្រផេះសម្រាប់ម៉ូតមួយជាន់គឺមាន4ពណ៌ដូចគ្នាម៉ូតមួយជាន់បងបងអាចមើលបានម៉ូតមួយជាន់គឺយើងមានប្រភេទនេះប្រភេទសាច់កតុងលាយជាមួយ polyester ប្រភេទសាច់ម៉ូតទន់ត្រជាក់ស្រួលស្លៀកម៉ូតនេះមិនត្រឹមតែស្លៀកហាត់ប៉ានេះគេយកក៏បានដើរលេងក៏បានម៉ូតស្អាតជាមួយនឹង logo ប៉ាក់ពីខាងឆ្វេងជាមួយនឹងកប៉ាល់3កប៉ាល់នេះមួយសិតតែមានរួចជ្រៅស្រួលដាច់ស្រួលដាក់ទូរស័ព្ទដៃកាបូបលុយអេមនេះបងបងអ្នកលេងកលាយអ្នកធាក់កង់អេមបងនេះយើងអាចស្លៀកដើរលេងក៏បានម៉ូតស្អាតយើងមានកប៉ាល់3កប៉ាល់ខាងក្រោយក៏ស្អាតដែរនេះអាចមើលបានមួយទៀតសម្រាប់ម៉ូតពីរជាន់អើម៉ូតមួយជាន់នេះក៏យើងមានសម្រាប់ចង្កេះក៏យើងមានខ្សែសម្រាប់ចងដែរបងអាចមើលបាននេះនេះសម្រាប់សាច់ទន់ត្រជាក់ហាប់ណែនប្រភេទសាច់មកល្មមស្លៀកបងហើយសម្រាប់យើងម៉ូតមួយជាន់គឺយើងមាន4ពណ៌ដែរសម្រាប់ពណ៌ទី2ពណ៌ខ្មៅពណ៌ទី3ពណ៌ប្រផេះពណ៌ទី4ពណ៌សមួយទៀតបងសម្រាប់ឥឡូវមានការ promotion បងទាំងពីរម៉ូតនេះបងបងក៏មងចាប់ពី3ខោគឺ3ខោតម្លៃ20ដុល្លារពីសេវាដឹកជូនបងបងរើសពីរជាន់ក៏បានមួយជាន់ក៏បានលាយគ្នាក៏បានដែរអេមកាន់តែអេម promotion នេះតោះ។